្លៀល្អមកឯណាប៉ះចែកមកThank you.
ក្រោលអត់ទេអានេះវាអត់មានក្រោលទេវានៅវាប៉ុន្តែគេធ្វើរោងហ្នឹងវាលៀងវាចូលក្នុងរោងហ្នឹងហើយថាវាក្រោលហ្នឹងគេរោងមួយធ្វើគេធ្វើនេះមកដែរទៅវិញគឺញ៉ាំវាចូលចូលធម្មជាតិនឹងយ៉ាងម៉េចពេលទៅមុខខំមួយនឹងធ្វើពេលមានឯកការពេលនេះអត់ទេមួយទៅវិញផងគឺធម្មជាតិរបស់វាដូចដូចកណ្ដាលដូចអីអីពោះក្នុងបីទៅមានឃើញមកមានវិធីការពារនោះមានដឹកដាក់ដល់ឈើអត់ទៅគឺកណ្ដាលនេះដូចប្រើមានមានតែខែវាដឹកមុខការពារវាក្នុងមានឯកការពារតែគួរវាលៀបយ៉ាងណាមិនចេះមិនចេះការពាររបស់គេមកខំវាដល់យ៉ាងម៉េចហើយវាគួរតែមានមុខហើយគឺទៅដូចគេបើខ្វាយយើងសាររត់នោះហ្នឹងហើយអត់ឲ្យខ្លួនThank you.